ពិតជាសាហាវខ្លាំងណាស់ចោលប្លន់ដោយយកខ្សែអង្រឹងរឹតកម្ចាស់ផាសអាប់កំពុងបើកដើម្បីប្លន់យកទ្រព្យសម្បត្តិតែមិនបានសម្រេចត្រូវបានសមត្ថកិច្ចខុតខ្លួនខាត់កណ្ដាលដោយជន់សង្ស័យម្នាក់បន្លំខ្លួនជីផាសអាប់លុះជិះដល់ទីស្ងាត់ក៏យកខ្សែអង្រឹងរឹតកម្ចាស់ផាសអាប់ដើម្បីប្លន់យកទ្រព្យសម្បត្តិតែមិនបានសម្រេចត្រូវបានប្រជាពលរដ្ឋពាត់ចាប់ប្រកល់ឲ្យសមត្ថកិច្ចចាត់ការទៅតាមផ្លូវច្បាប់ភ្លាមៗតែម្ដងដោយករណីលួចមានស្ថានងួនទោសនេះបានកាលឡើងថ្ងៃទី24ខែកញ្ញាឆ្នាំ2024ចំណុចភូមិព្រះពុទ្ធឃុំព្រះពុទ្ធស្រុកកណ្ដាលស្ទឹងខាត់កណ្ដាលដែលជនលោកគ្រូមានឈ្មោះសាន់សុម៉ាញភេទប្រុសអាយុ41ឆ្នាំជាជនជាតិខ្មែរដែលរស់នៅភូមិរំជែងសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញដែលមានមុខរបរជាអ្នករត់ផាសអាប់ចំណែកជនសង្ស័យមានឈ្មោះជូណូរ៉ាភេទប្រុសអាយុ29ឆ្នាំជាជនជាតិខ្មែរបច្ចុប្បន្នរស់នៅភូមិថ្មគោលសង្កាត់ចោមចៅខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញដែលមានមុខរបរជាចៅលួចចៅប្លន់ត្រូវបានសមត្ថកិច្ចខាត់ខ្លួនបានហើយវត្ថុតាងចាប់យកបានរួមមានទ្រព្យសម្បត្តិដៃចំនួន2គ្រឿងលុយដុល្លារក្រដាសប្រាក់100ដុល្លារចំនួន33សន្លឹកជាលុយសែនលុយខ្មែរមានចំនួន42,100រៀលនិងឯកសារពាក់ព័ន្ធមួយចំនួនទៀតផងដែរជនសង្ស័យត្រូវបានសមត្ថកិច្ចបញ្ជូនមកកាន់អធិការដ្ឋាននគរបាលស្រុកកណ្ដាលស្ទឹងដើម្បីកសាងសំណុំរឿងចាត់ការបន្តទៅតាមនីតិវិធីច្បាប់ហើយ